កូនជូនបានគ្រប់គ្នាឆ្នាំថ្មីនេះពិតជារីករាយណាស់អតិថិជនស្មាតអាចផ្ញើលុយ80ដុល្លារទៅគ្រួសារនិងមិត្តភ័ក្តិដែលឥតគិតលុយដើម្បីផ្ញើចុចផ្កាយ94ដងផ្កាយលេខទូរស័ព្ទអ្នកទទួលត្រង់ជ្រូកស្មាតជីវិតរស់រវើក